ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណបានលោកនាងស្ដាប់ជាទីមេត្រីទូនយោបាយរដ្ឋមន្ត្រីហ៊ុនសែនបានចេញសារលិខិតលើកទឹកចិត្តដល់ប្រព័ន្ធផ្សព្វផ្សាយឲ្យក្លាហាននិយាយការពិតនៅក្នុងសារលិខិតថ្ងៃទី2ខែឧសភាសម្រាប់ឱកាសទិវាសេរីភាពសារព័ត៌មានពិភពលោកនៅថ្ងៃទី3ខែឧសភានេះលោកហ៊ុនសែនអះអាងថាសេរីភាពសារព័ត៌មាននៅកម្ពុជាទទួលបានការបើកទូលាយរីកចម្រើនលូតលាស់យ៉ាងឆាប់រហ័សនិងសម្បូរបែបលោកបន្តថាបច្ចុប្បន្នមានសារព័ត៌មានជាតិនិងបរទេសរហូតដល់ទៅជាង 6,000 នាក់ដែលកំពុងបំពេញបេសកកម្មដោយសេរីនិងគ្មានការរឹតបន្តឹងមិនតែប៉ុណ្ណោះលោកអះអាងបន្ថែមថារបបលោកជាសង្គមប្រជាធិបតេយ្យដែលត្រូវការប្រព័ន្ធផ្សព្វផ្សាយជាដៃគូមិនអាចខ្វះបាននិងអះអាងបន្ថែមថាសេរីភាពនៅក្នុងការផ្សព្វផ្សាយព័ត៌មានក្រោមការគ្រប់គ្រងរបស់លោកគឺបានគ្រប់យ៉ាងម៉ត់ចត់នៅគោលការណ៍សេរីភាពនៅក្នុងការផ្សព្វផ្សាយដែលគ្មានរងការទុច្ចរិតជាមុននោះឡើយម្យ៉ាងទៀតលោកបន្ថែមថារបបលោកផ្ដល់សិទ្ធិឲ្យជនបរទេសអាចធ្វើជាម្ចាស់ស្ថាប័នប្រព័ន្ធផ្សព្វផ្សាយព័ត៌មានទោះជាលោកហ៊ុនសែនអះអាងថារបបរបស់លោកពិតជាឲ្យតម្លៃលើវិស័យសារព័ត៌មានយ៉ាងនេះក្តីកន្លងមកប្រព័ន្ធផ្សព្វផ្សាយឯករាជ្យដែលហ៊ាននិយាយការពិតអំពីភាពអសកម្មអំពើពុករលួយការកាប់បំផ្លាញព្រៃឈើការរំលោភសិទ្ធិមនុស្សការបំផ្លាញប្រជាធិបតេយ្យនិងការរឹបអូសដីធ្លីប្រជាប្រដ្ឋជាដើមសុទ្ធតែរងការធ្វើទុកបុកម្នេញឥតស្រាក់ស្រានរហូតដល់បង្ខំចិត្តត្រូវបិទការិយាល័យទៀតផងចំណែកឯអ្នកហ៊ានជាមតិរិះគន់រដ្ឋាភិបាលក៏រងការគំរាមកំហែងនិងចាប់ខ្លួនដាក់ពន្ធនាគារជាបន្តបន្ទាប់ជុំវិញសេរីភាពសារព័ត៌មាននេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាចាប់ផ្ដើមធ្វើយុទ្ធនាការរយៈពេល30ថ្ងៃនៅលើបណ្ដាញផ្សព្វផ្សាយសង្គមដើម្បីលើកកម្ពស់ការយល់ដឹងអំពីសារៈសំខាន់នៃសារព័ត៌មានចាប់ពីថ្ងៃទី1ឧសភាដល់ថ្ងៃទី1ខែមិថុនាឆ្នាំ2018ឲ្យស្របទៅនឹងទិវាសេរីភាពសារព័ត៌មានពិភពលោកឆ្នាំនេះក្រោមប្រធានបទខ្លមឺបកុលមានអំណាចសារព័ត៌មានយុទ្ធធននិងនីតិរដ្ឋលោកទីនសការីយ៉ារីកាព័ត៌មាននេះមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាហកថា CCHR ចេញសេចក្តីថ្លែងការណ៍ថាឆ្នាំ2017ឆ្នាំ2018សេរីភាពសារព័ត៌មាននៅកម្ពុជាកំពុងរឹតបន្តឹងខ្លាំងហើយអ្នកសារព័ត៌មានជាង60នាក់កំពុងជាប់បណ្ដឹងនៅតុលាការនិងចាប់ខ្លួនអ្នកសម្រងសម្រួលគម្រោងការពារសេរីភាពមូលដ្ឋាននៃមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាអ្នកស្រីសោណរមណាមានប្រសាសន៍ថាសេរីភាពសារព័ត៌មានគឺជាធាតុផ្សំសំខាន់ក្នុងរបបលទ្ធិប្រជាធិបតេយ្យការដោះដូរព័ត៌មាននិងគំនិតដោយបើកចំហទាំងបញ្ហានយោបាយនិងសង្គមគឺជាចំណុចសំខាន់ដើម្បីធានានូវដំណាលភាពយុទ្ធធននិងនីតិរដ្ឋលើសពីនេះទៀតការសាបព្រោះនឹងការការពារសេរីភាពសារព័ត៌មានក៏ជាផ្នែកមួយដ៏សំខាន់នៃកាតព្វកិច្ចរបស់រដ្ឋាភិបាលដើម្បីការពារសិទ្ធិសេរីភាពបញ្ចេញមតិដោយដែលត្រូវបានធានានៅក្នុងរដ្ឋធម្មនុញ្ញនិងច្បាប់អន្តរជាតិរងការរដ្ឋបတ်ហ្នឹងគឺយើងចង់និយាយថាយើងបាត់សម្លេងមួយដែលសំខាន់ព្រោះមានទស្សនៈខ្លះគេលើកឡើងទៀតថាសារព័ត៌មានហ្នឹងជាអំណាចទី4ទៀតផងអញ្ចឹងពេលដែលមានការរដ្ឋបတ်ទៅលើសារព័ត៌មានយើងនឹងឃើញថាមានការយឺគឺបាត់សម្លេងដ៏សំខាន់មួយនៅក្នុងសង្គមដែលធ្វើឲ្យប្រជាពលរដ្ឋហ្នឹងអាចនឹងបាត់ព័ត៌មានឬក៏មិនអាចដូចថាទទួលព័ត៌មានបានគ្រប់ជ្រុងជ្រោយហើយមិនអាចធ្វើការសំខាន់ចានណាអ្នកស្រីបន្ថែមថាព្រឹត្តិការណ៍ដែលកើតឡើងថ្មីៗនេះបង្ហាញថាកាតព្វកិច្ចរបស់រដ្ឋាភិបាលក្នុងការការពារសិទ្ធិបញ្ចេញមតិមិនត្រូវបានអើពើដោយសារតែតួអង្គក្នុងប្រព័ន្ធផ្សព្វផ្សាយព័ត៌មានត្រូវរងគំនាបជាបន្តបន្ទាប់ខណៈការបង្ក្រាបលើសម្លេងរិះគន់ការយាយីមកលើអ្នកសារព័ត៌មាននិងស្ថាប័នសារព័ត៌មានគួរត្រូវបញ្ចប់ការទទួលបានព័ត៌មានដោយអាយក្រិចនិងសារព័ត៌មានសេរីគឺជាប្រយោជន៍របស់មនុស្សគ្រប់រូបនិងសំខាន់ជាខ្លាំងសម្រាប់ការអភិវឌ្ឍដោយចីរភាពនៅកម្ពុជាមជ្ឈមណ្ឌលសិទ្ធិមនុស្សកម្ពុជាក៏ឃើញដែរថារបបលោកហ៊ុនសែនបានបិទដាក់ទណ្ឌកម្មនៅផ្អាកស្ថាប័នសារព័ត៌មានឯករាជ្យមួយចំនួនដូចជាស្ថានីយ៍វិទ្យុចំនួន32នៅ20ខេត្តក្រុងទូទាំងប្រទេសត្រូវបានបិទជាពិសេសការផ្សាយព័ត៌មានបន្តជាភាសាខ្មែរពីវិទ្យុអេស៊ីសេរីសំឡេងសហរដ្ឋអាមេរិកនិងវិទ្យុសំឡេងប្រជាធិបតេយ្យ VOD ការបិទកសែត The Cambodia Daily បន្តមកការទាមទារឲ្យបង់ពន្ធចំនួន $63,000,000និងបិទគេហទំព័រកសែត The Cambodia Daily តាមអំពើចិត្តរីឯវិទ្យុអេស៊ីសេរីសម្រេចបង្ខំចិត្តបិទការិយាល័យនៅទីក្រុងភ្នំពេញរបស់ខ្លួននិងបញ្ឈប់ដំណើរការទៅកម្ពុជាដោយលើកយកមូលហេតុមកពីការបង្ក្រាបឥតឈប់ឈររបស់លោកហ៊ុនសែនលើសម្លេងឯករាជ្យជាដើមសេចក្តីថ្លែងការណ៍ដដែលនេះក៏បង្ហាញចំនួនអ្នកសារព័ត៌មានដែលជាប់បណ្ដឹងនៅតុលាការនិងចាប់ខ្លួននោះមានចំនួន63នាក់ក្នុងនោះអ្នកកសែត5នាក់ត្រូវបានកោះហៅដោយតុលាការ9នាក់ត្រូវបានសាកសួរ20នាក់ត្រូវបានចាប់ខ្លួន15នាក់ត្រូវបានឃុំខ្លួន12នាក់ត្រូវបានចាប់ប្រកាន់និងអ្នកសារព័ត៌មាន2នាក់ត្រូវបានកាត់ទោសអតីតអ្នកសារព័ត៌មានអសីសេរី2នាក់គឺលោកយៀងសុធិរិននិងលោកអ៊ូនឈិនត្រូវបានចាប់ខ្លួនកាលពីខែវិច្ឆិកាឆ្នាំ2017ហើយបន្តឃុំខ្លួនបណ្ដោះអាសន្នរហូតដល់បច្ចុប្បន្នដោយចាប់ប្រកាន់ពីបទប្រកុលឲ្យរដ្ឋបរទេសនៅព័ត៌មានជាអាត
ដែលធ្វើឲ្យប៉ះពាល់ដល់ការការពារជាតិដល់រងការចាប់ប្រកាន់ពីរបបលហ៊ុនសែនថាអ្នកទាំងពីរនៅតែបន្តធ្វើការជាអ្នករាយការណ៍ព័ត៌មានឲ្យវិទ្យុអស៊ីសេរីនៅកម្ពុជាទោះបីជាវិទ្យុអស៊ីសេរីពុំដែលត្រូវបានហាមឃាត់ក្តីពួកគេប្រឈមនឹងការជាប់ពន្ធនាគារពីប្រាំពីរឆ្នាំទៅដល់ប្រាំឆ្នាំលើពីនេះទៀតអ្នកទាំងពីរត្រូវបានចាប់ប្រកាន់បន្ថែមពីបទផលិតនិងការរូបអាហារភាពនៅក្នុងខែមីនាឆ្នាំ2018ដល់ជាប់ពន
ในสายพิบตาโปรเมนกัมพูชีขนมระบบโลหิตแสนบันทึกจำนวนขณะคลังมินทรอมินได้สาการเถื่อตกบ่มันนิ่งมองเลือกประกอบสับสายกรีดในรัฐบาลสายพิบขนมการบรรจัยมดเตะประเทศกัมพูชีกรมการดังนอมระบบไอกระปะนึกประกาศระบบโลหิตแสนได้กลายอำนาจเชียงซานสบายชนะมองนี้บันทึกจำนวนขณะยังกลมหกประหกดาวเล็กดับคือแคลปีเล็กมร้อยสามสิบปีขนมชนะปีปอนอัปรมปีมองเล็กมร้อยสายปีขนมชนะปีปอนอัปรมใบหนึ่งคือขนมจำนวนประเทศจำนวนมร้อยแปดสิบ ตามบริยาสันโตในสไลพิบซาฟอร์มินพิพมโลกชนะปีปอนอัปรมใบดาวจ้องกรองลอยองกาเนกซาเอ็ดมินพรมแดนเดอริโพเรวิดาบอร์เดอร์ดาวเจ็งสายการพิทายตีมอภัยปรามไคเมซ่ามังไฮน์ถ่าประเทศกัมพูชีบ้านจำนวนธนาอักรอกในสไลพิบซาฟอร์มินดาวโชว์ในเรียงเตียบเจียงเกยในประเทศอาเซียนโดยขณีโดยเจียบเตียบเจียงในประเทศไทยในพรมเมียจดามการละกัมพูชีแทรกจ้องจำนวนธนาอักรอกดาวดับเลยขณะบริยาเป็นมุชนามใบนี้องการเนกซาเอ็ดมินพรมแดน ถ้ามองปีระบาดโลหิตแสนบังกราประปอนสับสายอย่างจัดได้โดยเจียการจับเนี่ยกระแสเนื่องการบันประปอนสับสายไอกริกเนื่องสถานในวิศวกรรมสลับเจดามกับปัญตาอนุรักษ์การติการกระทรวงปอร์มีลงเมียสปอนปัดได้สายระบายการนี่โลกอาอังทาระบอบโลหิตแสนเมียสไรเพียบซาปอร์มีลอ้อเชียงเลยประเทศขนมดมนาซินเป็นการจัดปีจำนวนจับประดานในการมีเชียเราสังเกตมาเรื่องเล็ดมาดอกปีปัจจุบันยืนเคลื่อนทาง สารเพียรสารปอมีนในกัมพูชายืนเมียนการิจมรานไปบังเลือกกัมพูชีลำดับบางยืนเมื่อไต่เมื่อชงยืนหนึ่งเดียดจำไรเซนหนึ่งปีสารเพียรสารปอมีนในกัมพูชีปัตตาบางยืนที่เมื่อจิตตะเพียรร่วมระบาดสังคมกัมพูชีสารเพียรสารปอมีนในกัมพูชีคือเมียนสถานะเพียรละอ้อประชาชนบรรดาประเทศมวยจำนวนในคลองสมาชิกอาเซียนยืนเดียดตัวใบเจนในกระดิประเทศสไลตีมัจฉามาโดยประปอมสับสายกรีก CCIM ลูกนับวิบัญชาธาสไลเพียบซาฟอร์มีนกัมพูชีมิ้นกำลังขึ้นโง่ดังเนี้ยซาฟอร์มีนกับปงตายประชมคลังจนจำนวนสถานพิมพ์โยบายกับปงตายวิวัฒน์การตากรอในหนุกลูกบัญชาธาองค์การเอกสารพิมพ์พรมแดนบารอกเคยท้าสไลเพียบซาฟอร์มีนกับปงตายประชมการตากรอนี้คือจิการฉลองบรรจังปีกาพัฒนกัมพูชีสอบทั้งไง สไลพิซซาปอดเมียนได้จำบัตรทาซาปอดเมียนเรียนสไลพิบเป็นหนึ่งกรุบกรอนมันจะตัวบางการถูกตกตกมันเองการสำลับการเยียวยาหรือมวยก็การจับตักคนทะเลเกียร์ไอจังจิตามโดยเกียร์ไปจับเนี่ยโยกปอดเมียนไปชิวอาชีสไลยังที่ท้าเอาทัวร์ได้ตัวบางแล้วการคอนโทรลแต่โดยจะเว้นก่อนเราบางถูกตกตกมันเองตามเหตุการจับตักคนทะเลเกียร์นี่คือเกียร์จำนวนมวยได้วีอาร์ฉลองเป็นจ้างอันปีทางเพียบในสไลพิบซา ปอดเมียนนักพิธาตัวรองนาวการะตัดไทยนังกาฝึกตกตกมันนี้จะป้องกาไฟดอมเฮาส์วิ่งจะตกซาปอดเมียนนักกัมพูชีถ่ามันเสรีในซาปอดเมียนกับป้องประชมนังกาคมเรียกกลมหายนังกาบังพัดบังเผยโดยซาตายกาบังเป็นวิธีชีวะไอเกรย์อุบะคลุนนังตรีปิดฉบับเชื่อนอันตรายเฉียดมีการใส่สมมวยในรัฐธรรมนูญใจถ่าประเทศปรักไม้เมื่อสไลเพียบคางมันใจมัดเตอร์อุบะคลุนสไลเพียบคางซาปอดเมียนสไลเพียบคางบักปมใส่ นั่งสไลเพียบคางการจูประจมเจดามรีอาคติการสัญญาอัลตราเชียสไลพิเศษปรอดนังนโยบายวิ่งดำไรอาพิเกรอดเทเนสัตคางมาใจมัดเตะรู้มาโจลยังสัตสวายเราจะตัวลังสับสายปอร์เมียนนั่งกลุ่มนัดสับใบยางลอยมันกัดปีปรมได้นังเซ็งเซ็งเตียดทีวีสไลเพียบซาปอร์เมียนพิพบโลกในไทยปีใบโอสเพียก็เจียวกั้งสำหรับเจียปรอดนั่งเลยพิพบโลกโจลรวมอบอโกลการในสไลเพียบซาปอร์เมียนดำไปบัญชีบรรทายปีสารสำคัญในซาปอร์เมียนนั่งดำใบบังไฮปีการเงียดอสำคัญ ระบอบเนสซาฟอร์มินในจงเวงพิภพโลกโดยจะเวงเนสซาฟอร์มินที่จะนำกัมพูชีประชมนังกาบัดบังชีวิตนังกาจับขลุ่นปีตุลาการระบอบระบอบโลหิตแสนเถวิงกระจับไปชนะไม่ปอนพระมุรายการสมัยหมกเนสซาฟอร์มินกลายบ้านเขตกอบังสำรับจำนวนปีเนี่ยระหมดอไปจับบอลระบอบโลหิตแสนมันตอนจับบ้านเขตกอยองมอกดังเตียโตตามจับบับเนลอยขยำตินสักการะอาซีสไรพิโรธนีวอชิงตัน จารุนันยังขยางกบงสลับกับไซร์ระบอบวัตถุอาศัยไรดัดไซเชนตราตเทียนีวอชิงตัน
ក្រុមអាជីវកររងការបណ្ដឹងម្ដងលួតដូរនៅសួនច្បារមុខវត្តបទុំបណ្ដីស្នើអាជ្ញាធរក្រុងភ្នំពេញរៀបចំតូបឪពុកគាត់បានលួតដូរឡើងវិញតាមមូលហេតុអ្វីបានជាសមាជិកបណ្ដឹងក្រុមអាជីវករទាំងនោះលោកនាងនឹងបានស្ដាប់សេចក្ដីប្រកាសពីស្ដារអំពីរឿងនេះនាពេលបន្តិចទៀតនេះ បាទលោកនាយកស្ដាប់ជាទីមេត្រីលោករងឈុនថាការដែលរដ្ឋមន្ត្រីក្រសួងអប់រំមិនព្រមជួបពិភាក្សាជាមួយក្រុមគ្រូបង្រៀនដែលក្រសួងបានបញ្ឈប់ពីការងារនេះគឺជាការរើអើងដោយសារតែពួកគេចូលរួមជាមួយសហគមន៍គ្រូបង្រៀនកម្ពុជាឯករាជ្យសង្គមស៊ីវិលធ្វើការផ្នែកសិទ្ធិមនុស្សស្នើទៅលោករដ្ឋមន្ត្រីហងជួនរ៉ុនឲ្យបើកចិត្តឲ្យទូលាយធ្វើការឆ្លើយតបចំពោះសំណើរបស់ក្រុមគ្រូបង្រៀនលោកជាតំណាងរាជការព័ត៌មាននេះសំណើ
งอบรมลบชมุดจริงปีกรอบคันรถมันตัดตัวบานการชลอยตบหรืออนุญาตเอาจุบรถมันใส่กระทรวงอบรมลูกห้องชวนร้อนบานเต้นทั้งไงตีปีคายอุสเพียนี่ลูกรองชนทากรมครูบังเรียนนักดักลิขิตสมอันตรากุมตององกาอันตรจิตภายในกาเงียหรือ ILO องกาอบรมอันตรจิตนังองกาอันตรจิตเซนเซนเทียดดำใบเอาสถาบันแตงนุอันตรากุมลูกรองชนให้ตรงเวอร์คังเลอร์นี่ถ้าจิตการเรืองกรมครูบังเรียนได้คลาหานเห็นโจรวมครองสกรรมอภิษสังกุมจมวยนังสหกุมครูบังเรียนกัมพูชีไอกรีดลูกบรรโตทาจิตจังเอียจังอรบอดลูกรัฐมนตรีแบบนี้มันไอทัวไอกระซ่วงตัวตัวบานโจ๊กใจขนมกบนายตมรงสีจมร้อในประปอนอบรมบานตีอ๋อมาตอนเป็นไงคือมันชลายตอบให้มันอันนี้ได้ไปปวดตัวไปชลายตอบก็ติดจอมครัวนะมันตอนยืนง่ายสะท้วงเหมือนขาเรือไอ้เป็นหนึ่งสมาคมกรุงเรียนการที่ไอเกรย์ตั้งอภิโลกอันสตรีน้อยออกมากาปิดดามใครไม่ทราบกันลองเต้สมาคมครูบังเรียนกัมพูชีไอกระเด็กบัตรดักลิขิตจูนรัฐมนตรีกระทรวงอบรมลูกห้องจูนอรอนดำใบจูบปีเพียซารกดำนอสไรกระในกระทรวงลบชมพูเกจินปีกรอบคันอาซีสไรมันอาจสมกาบมพลือปีแนะนำเปียกระทรวงอบรมลูกรูซาลินบานเต้นทั้งไงตีปีไคโอสเพียนี่มันตรีจอนขปูในสมาคมกาเปียเซมานูอาทกลูกเซิงซานกระนาโยธาตัวเนตีรบกระทรวงอบรมตราแต่เมียนกาชลอยตบตนังสำนารบกรมครูบังเรียนได้สนาสมจูบนุตัวพนักจำลอยแบบนาก็ได้ลูกบรรโตท้าการได้รับมันตรีกระทรวงอบรมลูกห้องชวนร้อนพิจิตรกิจเวหรือเรืออ่างแบบนี้มักเลอโลกรองชนนังครูบังเรียนเซนเปียนเป็นนี้มันแมนจิกาตัวคอตร์ขนงเนียมจีรัฐมันตรีนุตีพิจิตรกิจเวฉันเรียนแมนจีรุมวยแต่ตัวพิการหน่อยมีการตัวคอตร์เตะดิฉันกูตายมีการตัวการช่วยตอบแบบตัวใบคามีนเจียวันชิมีนาวันชิมีนาใบได้ตัวใบบางแห่งที่การสู้ขอบใจหรือบอกแต่การยีหรือบอกหลุนนั้นเฮยกูแต่เป็นชกการเรื่องอันน่าจนกรุบกรูบจีสแต่เป็นจีบรอดกรรมจีนั้นแต่กว่าทวงทวีแต่การกว่าตัวใบขนงนันลีการการยีนั้นแบบนากระน้อยลูกรองชนถ่านี่มันแมนจีเลิกตีมวยเต้ได้กระทรวงอบรมมันพร้อมชลอยตอบเลยครับหรือบอกกรมครูบังเรียนแต่ดักเต้นกระทรวงตามระยะสมาคมครูบังเรียนกัมพูชีไอกระเดียรัฐมนตรีกระทรวงอบรมลูกห้องชวนอรอนกาปิคายแมกนากันลองเต๋อบ้านบรรชบลูกรองชนเจงปีกรอบคันมนตรีเดชกาได้เลิกให้พอถ่าอาบวตมีนปีกางเงี้ยได้ขึ้นฉบับอนุญาตจำนายครูบังเรียนจำนวนดอกปีรูปเซนติสสดสังตาจีอัติตากรมประสาขาดกรงในคณะปะสังครูจิตก็ตรีกระทรวงลูกชัวจ้าวขนมให้พอโดยขณีได้กรมครูบังเรียนแตงรู้จอดประกันถ่ากระทรวงลูกชัวพวกเก๋คือทัวร์ลางข้อฉบับปีสหและคันติกะมันตรายเรชกาซิเวลบาปไอตามฉบับนี้มุ่งลบชมวดบกเล็กนามันเนี่ยจริงปีกรอบคันคือเตรียมการใส่บรรทุกตอมอดหรือตามระยะลิขิตจำนวนใบดองบนใต้การลบชมวดลบรองชนนักครูบังเรียนจำนวนดับปีเนี่ยใส่เตียนุกระทรวงอบรมมันบานหายปุกควาตสะสวยบานฉบับล้อแต่ตามฉบับนั่งและคันติกะรบกระทรวงนุตีฉบับเจ็ดจำนั้นอาซิสไรวอชิงตันบาดลูนในสนามจิตติมิตรีดังเชื่อพลัดจอดตึกในครองระบันปรีล้องได้ประชิดรอดรุ่นในครองคมกลางแจมในคมกับพงแจมทอปัสไรพอจิจราชนามไฮนูตรายจนคลโค้ดกับโยเชิดตันลูกทัวร์จีวกามมันโตมันโต้อหรบรอยดังเนื่มลองเปลใบสับดามหมดนี่ประชิดรอดได้ใส่พอประเชื้อจะตกสกามาเพียบกับเชื่อพลัดจอดตึกในครองปรีล้องนี้ถ้าป้าพอลตรอจีวพิบปรอดรอบรอยครูซาปีรัฐนีวาสินตันลูกไวน์สมิธริกาปอร์มินีปรอดโรนเอร์คมกลางจามสรบทลาบอรวัตแคดสเปนไตร์หนึ่งปรอดโรนเอร์คมกลมปงจามสบสมบูคาดกระเจสำแดงกระไดบารอมจิตไมเตียดปีกากับบำพลายดามเชอร์พลัดจอดตัดได้เจียจมรกอานาพอเปรเชอร์ทมเทงต
ត្រូវត្រង់ជីវភាពពលរដ្ឋរាប់ពាន់គ្រួសារនោះកំពុងប្រឈមនឹងការបាត់បង់ពួកគាត់អំពាវនាវឲ្យអាជ្ញាធរខេត្តជួយទប់ស្កាត់ជាបន្ទាន់នៅសកម្មភាពកាប់ដើមឈើផលិតជ័រទឹកក្នុងព្រៃឡង់ធ្វើអាជីវកម្មនៅចំណុចអូជុំអូស្មនិងអូខ្សាច់ខណៈដែលពលរដ្ឋមួយចំនួនខុបខិតជាមួយឈ្មោះកញ្ញឬលួចកាប់ដើមច្បាស់ពលរដ្ឋនៅឃុំកំពង់ចាមស្រុកសម្បូរខេត្តក្រចេះលោកយឿនប៊ុនថេនឲ្យដឹងនៅថ្ងៃទី2
ដើមឈើដែលអ្នកភូមិអភិរក្សសម្រាប់ដុតយកជាប់ទឹកដូចជាត្រាចនិងឈើទៀលជាដើមត្រូវក្រុមឈ្មួញកាប់បន្តទៀតត្បិតអ្នកភូមិពុំមានសមត្ថភាពទប់ស្កាត់បទល្មើសទាំងនោះបានទេលោកថាអំឡុងពេល3សប្តាហ៍ចុងក្រោយនេះគ្រួសាររបស់លោកបានបាត់បង់ដើមច្បាស់ជាប់60ដើមហើយអ្នកភូមិផ្សេងទៀតបានបាត់បង់អស់រាប់រយដើម ហើយបានផ្ដល់ព័ត៌មាននេះទៅអាជ្ញាធរឃុំឲ្យជួយទប់ស្កាត់តែគ្មានលទ្ធផលលោកបន្ថែមថាអ្នកភូមិមួយចំនួនកំពុងជំពាក់បំណុលធនាគារហើយបើដើមជាប់ច្បាស់ត្រូវបំផ្លាញអស់ពួកគាត់គ្មានកន្លែងរកប្រាក់បង្វិលសងម្ចាស់បំណុលនោះទេ មានបដងណាយថាឥឡូវខាងឃុំមកទទួលដោះស្រាយទៅមើលខាមខាត់ព្រោះហ្នឹងផងបើថាទុកអត់បានខ្ញុំលក់ដែរហើយវិញមកបើសិនយើងអត់មានអាជ្ញាធរឃុំណាស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងគឺលោកស្រីធឿនបារម្ភថាក្រុមឈ្មួញបានសម្រុកកាប់ឈើសុក្រំនិងកោគីដួលរំលំលើដើមច្បាស់របស់លោកខូចអស់ជាច្រើនដើម នឹងមិនអាចប្រមូលផលបានលោកចាត់ទុកការបាត់បង់ដើមច្បាស់នឹងនាំឲ្យសេដ្ឋកិច្ចរបស់ពលរដ្ឋធ្លាក់ចុះធ្ងន់ធ្ងរខណៈដែលពលរដ្ឋច្រើនគ្រួសារបានខ្ចីប្រាក់ពីធនាគារទិញគោយន្តនិងទិញគោក្របីដែលរំពឹងទាំងស្រុងលើអនុផលព្រៃឈើលោកបន្ថែមថាក្នុងមួយថ្ងៃគ្រួសារលោកដងជាប់ទឹកបានពី30កាន់ទៅដល់40កាន់ហើយក្នុងមួយកាន់អាចលក់បានប្រាក់ពី7ម៉ឺនរៀលទៅ10ម៉ឺនរៀល ប្រធានមន្ត្រីបាត់បង់ព្រៃនឹងទៅឬមួយក៏បាក់បែកដើមច្បាស់គាត់ខូចខាតអស់ទៅគាត់នឹងបានទទួលមកពីណាទាំងគាត់ទាំងខ្ញុំមិនមែនតែខ្ញុំម្នាក់នោះទេប្រធានខ្ញុំមានប្រើនេះដូចជាគោយន្តក្រីគោក្របីក្រីខ្ញុំសិតតែខ្ចីលុយធនាគារទិញចូលដើម្បីសងលុយធនាគារក្នុងមួយខែបង់50-60ម៉ឺននេះហើយសិតតែដាក់ប្លង់ដីទាំងចូលបើសិនជាបាត់បង់ច្បាស់ជួយខ្ញុំនឹងបានអីតគេប្រធានមន្ត្រីបរិស្ថានខេត្តក្រចេះ លោកដួងឆៃសាវុធមានប្រសាសន៍ថាលោកនឹងចាត់ឲ្យឆ្មាំអភិរក្សចុះទៅពិនិត្យមើលតំបន់នោះជាបន្ទាន់បើតំបន់នោះស្ថិតក្នុងដែនសមត្ថកិច្ចរបស់លោក អូចំនឹងមើលទីបើសិនជានៅក្នុងតែមកខ្ញុំគឺខ្ញុំបញ្ជូនកម្លាំងសន្តិភាពនេះខាងឡើងនឹងចាត់ចែងចំទៅទៅឲ្យដាក់នៅក្នុងចុះទៅព្រៀនអ្នកភូមិថាតំបន់អូចំសម្បូរដោយដើមច្បាស់ដែលនៅសេសសល់ច្រើនជាងគេនៅក្នុងតំបន់ព្រៃឡង់ខេត្តក្រចេះតំបន់នោះជាជំរកសត្វព្រៃច្រើនប្រភេទ និងសម្បូរដោយសត្វកន្ធាយក្បាលកង្កែបដែលជាប្រភេទសត្វកម្រពួកគាត់បារម្ភថាដើមច្បាស់ជាប់នឹងឈើមូលក្នុងតំបន់ព្រៃឡង់ត្រូវបាត់បង់និងធ្វើឲ្យប៉ះពាល់ដល់បរិស្ថានធនធានធម្មជាតិបាត់បង់ជំរកសត្វព្រៃនិងសត្វកម្រនៅតំបន់នោះព្រៃឡង់ស្ថិតក្នុងចន្លោះខេត្តចំនួន4គឺខេត្តក្រចេះខេត្តស្ទឹងត្រែងខេត្តព្រះវិហារនិងខេត្តកំពង់ធំ ហើយដែលត្រូវបានរដ្ឋាភិបាលប្រកាសបង្កើតជាដែនជំរកសត្វព្រៃកាលពីថ្ងៃទី9ខែឧសភាឆ្នាំ2006ដែលមានផ្ទៃដីជាង40ម៉ឺនហិកតាស្ថិតក្រោមការគ្រប់គ្រងរបស់ក្រសួងបរិស្ថានដែលមានកាតព្វកិច្ចធានាគាំពារការពារបរិស្ថានការអភិរក្សជីវៈចម្រុះនិងកិច្ចការពារធនធានក្នុងតំបន់ព្រៃឡង់និងត្រូវសហការជាមួយក្រសួងរៀបចំដែនដីនិងស្ថាប័នពាក់ព័ន្ធខ្ញុំបាទប៉ែនសុមេត អាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទលោកនាងស្ថាប័នស្ដាប់ព័ត៌មានប្រចាំថ្ងៃរបស់វិទ្យុអាស៊ីសេរីដែលរៀបចំជូនដល់ខ្ញុំបាទសនចាររថាពីរដ្ឋធានីវ៉ាស៊ីនតោនសូមអញ្ជើញលោកនាងរងចាំស្ដាប់សេចក្ដីរាយការណ៍ផ្សេងៗនៃកម្មវិធីផ្សាយរបស់យើងនាពេលបន្តិចទៀតនេះសូមអរគុណ លោក
ជាសកលលោកនៅនាងកញ្ញានិងប្រិយមិត្តអ្នកស្ដាប់ជាទីមេត្រីនៅក្នុងការផ្សាយជាបន្តទៅទៀតនេះយើងខ្ញុំមានបទសម្ភាសន៍ជាមួយនឹងតំណាងរាស្ត្រអាមេរិកជុំវិញការដាក់លិខិតជំរុញឲ្យប្រធានាធិបតីដូណាល់ ត្រាំដាក់តនកម្មសេដ្ឋកិច្ចដល់កម្ពុជា ក្រុមអាជីវកររងការបណ្ដឹងមិនបានលក់ដូរនៅសួនច្បារមុខវត្តបទុមបណ្ដីស្នាអាជ្ញាធរក្រុងភ្នំពេញរៀបចំតូបអភិវឌ្ឍបានលក់ដូរវិញហើយនៅចុងកម្មវិធីលោកអ្នកនឹងបានស្ដាប់ព័ត៌មានបញ្ចប់សូមអញ្ជើញលោកអ្នកនាងកញ្ញាស្ដាប់ការផ្សាយរបស់យើងខ្ញុំជាបន្តបន្ទាប់ដូចតទៅ លោកនាយកជាទីមេត្រីអ្នកបង្កើតច្បាប់របស់សហរដ្ឋអាមេរិកបដិញ្ញាថាពួកគេនឹងដាក់សំណើជាផ្លូវការមួយទៅកាន់សេតវិមានដើម្បីជំរុញឲ្យលោកប្រធានាធិបតីសហរដ្ឋអាមេរិកដូណាល់ ត្រាំប្តូរគោលនយោបាយរបស់ខ្លួនពីការផ្តល់ជំនួយមកដល់កម្ពុជាងាកមកដាក់ ตอนนักการพลายจิตกิจวิ่งบัตรสัญชีระบบกรมพนมเป็นในแต่เริงตัดตั้งมันอนุญาตเอาอีกคณะปักสกุลเชิดจูรวมกับบอชนอดเชิดในไทยตีมาภัยประมุ่นไทยกับกระด้างขังมกสมรุนอันนี้สำหรับจุดเพียรบอลลูกตั้งสารดาจมวยหนึ่งลูกอัลลันโลวันทอลดำนางเรียกปีข้างกระดับประเจี๊ยทัพไตอัมปีปิดบัตรลัทธิประเจี๊ยทัพไตนิตรัตน์นังกากรุบสัตว์มนุษย์ในกัมพูชี ហេឡូមីស្ទ័រខំក្រេសសួស្តីលោកអាដែនលូវិនថលអាយអាមវេរីគូដថេងគឺបាទសួស្តីលោកតាំងតារ៉ាស៊ីយូអាហ្គេនអិតស៍អលវេយ៍សគុតទូស៊ីយូលោកអាដែនលូវិនថលរហូតមកទល់ពេលនេះតើសក្តីព្រៀងច្បាប់លេខ21 4 12ស្តីពីការទទួលខុសត្រូវនឹងការវិនិយោគទុនរបស់ប្រសិទ្ធិអាមេរិកហ្នឹងបានដំណើរការដល់ណាហើយបាទ That is just in the process, I think, of beginning to go through the Senate on our house side. ประเทศคณะกรรมการกิจการบอร์ดเตลูกแอดรอยส์ลูกแทดยูโฮนั่งลูกสตีลชาบัตนั่งดำเนินเรียนมวยจำนวนเทียบกับปงแต่ดำเนินการเลือกสกัดเปลี่ยนฉบับนี้ในเป้ได้สกัดเปลี่ยนฉบับนี้เรียบเรียงรุ่ยรอหายยื่นนั่งดำเนินการอนุมัติแต่ละดอกเป็นนู่ยยื่นนั่งดำเนินการอนุมัติสกัดเปลี่ยนฉบับจำนวนปีคือสกัดเปลี่ยนฉบับมวยนุ๊กคือยื่นเหมือนตอนบานเคยรูปเรียงแจ๋และนารายเต้ก็ปัจจัยวิจิตประเภทฉบับได้ดักตอนกรรมนั่งการเปลี่ยนวิวเอากระทรวงการบอร์ดเต
ដើម្បីទាមទារឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នៅកម្ពុជាសេចក្តីព្រៀងច្បាប់នេះបានរៀបចំរួចអស់ហើយចំណែកឯសេចក្តីព្រៀងច្បាប់មួយទៀតរបស់លោកអេនរ៉យអំពីការដាក់ទណ្ឌកម្មលើរបបលោកហ៊ុនសែននោះក៏នឹងបញ្ចប់នៅក្នុងពេលឆាប់ៗនេះដែរដូច្នេះរដ្ឋសភានឹងធ្វើការអនុម័តសេចក្តីព្រៀងច្បាប់ទាំងពីរនេះតែម្ដង លោកមានប្រសាសន៍អំពីការដាក់ទណ្ឌកម្មដល់រដ្ឋាភិបាលកម្ពុជាតើទណ្ឌកម្មប្រភេទណាដែរបាទ We haven't seen the bill yet, so we need to do it. It's just that I know Chairman Royce wants to introduce a bill that has ខ្ញុំនៅមិនទាន់ឃើញសេចក្តីព្រៀងច្បាប់របស់លោកអេដរ៉យសនៅឡើយទេក៏ប៉ុន្តែតាមខ្ញុំដឹងលោកអេដរ៉យចង់ធ្វើច្បាប់នេះឲ្យមានឥទ្ធិពលខ្លាំងនៅក្នុងការដាក់ទណ្ឌកម្មរបស់លោកហ៊ុនសែនដូច្នេះយើងនឹងនៅចាំមើលនៅសប្តាហ៍ក្រោយនេះឯងរហូតមកដល់ពេលនេះគាត់នៅតែមិនទាន់បញ្ចេញច្បាប់នេះនៅឡើយទេចុះចំណែកសេចក្តីព្រៀងច្បាប់របស់លោកលេខ661 ស្តីពីលទ្ធិប្រជាធិបតេយ្យនិងការបោះឆ្នោតដោយសេរីនិងយុត្តិធម៌នៅកម្ពុជាវិញតើមានឥទ្ធិពលអ្វីខ្លះដែរបាទ Well, that bill will have power when it's seen in conjunction with if the government does not provide for free and fair. សេចក្តីព្រៀងច្បាប់នេះនឹងមានឥទ្ធិពលនៅពេលដែលរបបលោកហ៊ុនសែនមិនអនុញ្ញាតឲ្យមានការបោះឆ្នោតមួយដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយនៅតែបន្តគាបសង្កត់លើគណបកប្រឆាំងហើយលុបបំបាត់គណបកប្រឆាំង ពេលនោះឯងហើយដែលវានឹងជំរុញឲ្យច្បាប់នេះដាក់សម្ពាធខាងសេដ្ឋកិច្ចកាន់តែខ្លាំងដល់របបលោកហ៊ុនសែននោះ ដូច្នេះសេចក្តីព្រៀងច្បាប់របស់ខ្ញុំនិងសេចក្តីព្រៀងច្បាប់របស់លោកអេដរ៉យសមានភាពស៊ីសង្វាក់គ្នានៅក្នុងន័យថាប្រសិនបើលោកហ៊ុនសែនមិនអនុញ្ញាតឲ្យមានការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌ហើយប្រឆាំងពីកិច្ចព្រមព្រៀងនយោបាយរបស់លោកដែលបានធ្វើឡើងជាមួយនឹងគណៈបក្សប្រជាជាតិកាលពីឆ្នាំ 2013នោះដូច្នេះសេចក្តីព្រៀងច្បាប់នេះនឹងដាក់ទណ្ឌកម្មធ្ងន់ធ្ងរហើយខ្ញុំគាំទ្រឲ្យមានការដាក់ទណ្ឌកម្មបែបនេះ បាទចាប់តាំងពីគណៈបក្សសង្គ្រោះជាតិត្រូវបានរំលាយមកតើក្រុមគណៈបក្សប្រឆាំងនិងក្រុមសង្គមស៊ីវិលបានធ្វើសកម្មភាពយុទ្ធសាស្ត្រនិងផែនការរបស់ខ្លួនគ្រប់គ្រាន់ដែរទេក្នុងការតតាំងជាមួយរបបលោកហ៊ុនសែននោះបាទ
Hun Sen is trying to disrupt the elections which would be held in just a few months. And so លោកបានស្រាប់ហើយថាលោកហ៊ុនសែនកំពុងតែព្យាយាមរំខានដល់ការបោះឆ្នោតជាតិដែលមានរយៈពេលតែ2ខែទៀតតែប៉ុណ្ណោះគាត់បានរំលាយគណៈបក្សសង្គ្រោះជាតិចាប់មនុស្សរបស់គណៈបក្សនេះដាក់ពន្ធនាគារដូចជាចាប់លោកកឹមសុខាធ្វើទុកបុកម្នេញផ្នែកនយោបាយដល់លោកសំរងស៊ីហើយបណ្ដេញតំណាងរាស្ត្ររបស់គណៈបក្សនេះចេញពីរដ្ឋសភាថែមទៀតផងលោកហ៊ុនសែនត្រូវតែបញ្ឈប់សកម្មភាពទាំងអស់នេះមូលហេតុដែលយើងធ្វើច្បាប់ដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់របបក្រុងភ្នំពេញគឺដោយសារតែយើងមិនមានពេលច្រើនទៀតនោះទេដោយសារតែការបោះឆ្នោតជាតិកំពុងតែខិតជិតចូលមកដល់ណាស់ហើយប្រសិនបើយើងមិនធ្វើច្បាប់បែបនេះនោះទេវានឹងគ្មានការបោះឆ្នោតណាមួយដែលប្រព្រឹត្តទៅដោយសេរីត្រឹមត្រូវនិងយុត្តិធម៌កើតនោះទេស្របពេលដែលលោកហ៊ុនសែនមិនចង់ឲ្យគណៈបក្សសង្គ្រោះជាតិរស់ឡើងវិញហើយក្នុងពេលជាមួយគ្នានេះដែរគឺលោកហ៊ុនសែនចង់បានការបោះឆ្នោតមួយតាមបែបឯកបកបាទកាលពីពេលថ្មីៗនេះរដ្ឋាភិបាលក្រុង Washington បានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធលើផលិតផលធ្វើដំណើររបស់កម្ពុជារហូតដល់ឆ្នាំ2020អើតើនេះគឺជាការលើកទឹកចិត្តឬជាការផ្ដល់រង្វាន់ដល់របបក្រុងភ្នំពេញដែរទេបាទ No we've already cut the USAID funds for to Cambodia អូអត់ទេអត់ទាល់តែសោះយើងបានកាត់ចំនួនជាច្រើនតាមរយៈកម្មវិធីជំនួយអភិវឌ្ឍរបស់អង្គការសហប្រជាជាតិនឹងចំនួនផ្សេងផ្សេងជាច្រើនទៀតតាមរយៈក្រសួងការបរទេសអាមេរិករួចទៅហើយនៅពេលនេះយើងនៅសល់តែជំនួយមនុស្សធម៌មួយចំនួនតែប៉ុណ្ណោះដូច្នេះយើងបានកាត់ចំនួនច្រើនណាស់ដល់កម្ពុជាក៏ប៉ុន្តែយើងក៏មិនចង់ឲ្យមានផលប៉ះទង្គិចដល់ប្រជាពលរដ្ឋកម្ពុជាទូទៅនោះដែរយើងគ្រាន់តែចង់ផ្ញើសារទៅលោកហ៊ុនសែនថាទីមួយគឺយើងកាត់ចំនួនដល់អ្នកឯងហើយជំហានទី2យើងនឹងអនុម័តសេចក្តីព្រាងច្បាប់ជាបន្ទាន់មួយដើម្បីចាត់វិធានការដ៏ខ្លាំងក្លាមួយនៅក្នុងការកាត់ផ្តាច់ទំនាក់ទំនងសេដ្ឋកិច្ចជាមួយរបបក្រុងភ្នំពេញតែម្ដងបាទសារព័ត៌មាននិងសង្គមសិវិលជាច្រើនកាលពីពេលថ្មីៗនេះនិយាយថាសហរដ្ឋអាមេរិកហាក់មានចំហបន្ធូរបន្ថយសម្ពាធរបស់ខ្លួនដល់កម្ពុជាទៅវិញបើទោះបីជាការបោះឆ្នោតជាតិកាន់តែខិតជិតចូលមកដល់ក៏ដោយហើយលោកហ៊ុនសែនក៏នៅមិនទាន់បង្ហាញភ្លើងខៀវឬសញ្ញាណាមួយក្នុងការអនុញ្ញាតឲ្យគណៈបក្សសង្គ្រោះជាតិនឹងចូលរួមការបោះឆ្នោតនៅពេលខាងមុខនោះឡើយតើបញ្ហានេះលោកមានប្រតិកម្មយ៉ាងណាដែរបាទ Well I think there's some reality to that I think that the United StatesHas focused on its economic trade. ខ្ញុំគិតថាចំណុចខ្លះវាជាការពិតហើយខ្ញុំយល់ថាអាមេរិកកំពុងតែផ្ដោតការយកចិត្តទុកដាក់ទៅលើទំនាក់ទំនងពាណិជ្ជកម្មនិងសេដ្ឋកិច្ចជាមួយនឹងកម្ពុជាក៏ប៉ុន្តែអាមេរិកនៅមិនទាន់បានតតាំងឲ្យបានខ្លាំងក្លាជាមួយនឹងរបបលោកហ៊ុនសែនករណីរំលោភសិទ្ធិមនុស្សនិងការបោះឆ្នោតដោយសេរីត្រឹមត្រូវនឹងយុត្តិធម៌នោះនៅឡើយទេដូច្នេះខ្ញុំយល់ស្របថារដ្ឋាភិបាលអាមេរិកគួរតែមានវិធានការលើសពីនេះខ្ញុំយល់ថារដ្ឋាភិបាលលោក Donald Trump និងក្រសួងការបរទេសអាមេរិកត្រូវតែចាត់វិធានការទៅលើរបបលោកហ៊ុនសែនដែលកំពុងតែដើរខុសគន្លងប្រជាធិបតេយ្យដោយសារតែការទាត់ចោលគណៈបក្សសង្គ្រោះជាតិមិនឲ្យចូលរួមនៅក្នុងការបោះឆ្នោតនេះឯងខ្ញុំគិតថាលោកប្រធានាធិបតីត្រូវតែនិយាយអំពីបញ្ហានេះការលើកឡើងរបស់លោកត្រឹមត្រូវហើយពីព្រោះយើងមិនដែលឮអ្វីដែលចេញពីមាត់ប្រធានាធិបតី Donald Trump ករណីប្រទេសកម្ពុជានៅឡើយទេបាទក្រសួងការបរទេសសហរដ្ឋអាមេរិកបានផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធឬ GSP ខាងផ្នែកផលិតផលធ្វើដំណើរដល់កម្ពុជារហូតដល់ឆ្នាំ2020ខណៈដែលរដ្ឋសភាអាមេរិកកំពុងធ្វើច្បាប់ដើម្បីដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់កម្ពុជាទៅវិញតើហេតុអ្វីបានជាបញ្ហានេះមានលក្ខណៈផ្ទុយគ្នាដូច្នេះបាទ It is the role of the Congress now to tell the administration that the Congress of the United States both in the សុនតិរបស់រដ្ឋសភានិងប្រសិទ្ធភគឺត្រូវតែធ្វើការជំរុញឲ្យសន្តិវិមានប្រធានាធិបតីផ្លាស់ប្ដូរគោលនយោបាយរបស់ខ្លួនទៅលើប្រទេសកម្ពុជាហើយទាំងរដ្ឋសភានិងប្រសិទ្ធភនឹងគឺត្រូវតែប្រាប់ដល់ប្រធានាធិបតីអាមេរិកថាពួកយើងចង់ឲ្យមានការដាក់ទណ្ឌកម្មដ៏ធ្ងន់ធ្ងរមួយដល់របបលោកហ៊ុនសែនបញ្ហានេះគឺយើងត្រូវតែធ្វើឡើងទាំងពីរគណៈបកតែម្ដងអ្វីដែលខ្ញុំចង់បានគឺត្រូវតែដាក់ទណ្ឌកម្មដល់កម្ពុជាជាបន្ទាន់ហើយប្រសិនបើយើងរងចាំយូរពេករហូតដល់ផុតការបោះឆ្នោតជាតិនោះវានាំឲ្យបាត់បង់ឱកាសចុងក្រោយនៃលទ្ធិប្រជាធិបតេយ្យព្រោះអីលទ្ធិប្រជាធិបតេយ្យនៅកម្ពុជាសព្វថ្ងៃកំពុងតែរងនឹងការបំផ្លាញបាត់ទៅហើយបាទលោក Alan Leventhal តើការផ្ដល់ប្រព័ន្ធអនុគ្រោះពន្ធដល់កម្ពុជានៅពេលនេះអាចជាការព្យាយាមធ្វើឲ្យមានតុល្យភាពអំណាចជាមួយនឹងប្រទេសចិនដែរទេបាទThe United States Congress needs to make that statement now. You're right.សភាសហរដ្ឋអាមេរិកត្រូវតែចាប់ផ្ដើមធ្វើសេចក្តីថ្លែងការណ៍របស់ខ្លួននៅពេលឥឡូវនេះជំហររដ្ឋាភិបាលរបស់យើងមិនបានតតាំងអ្វីជាដុំកំភួនជាមួយនឹងរបបក្រុងភ្នំពេញនោះទេជាងនេះទៅទៀតរដ្ឋាភិបាលរបស់លោក Donald Trump ក៏មិនបានដាក់ទណ្ឌកម្មអ្វីឲ្យពិតប្រាកដលើរបបលោកហ៊ុនសែននោះដែរនេះគឺជាការទទួលខុសត្រូវមួយរបស់សភាអាមេរិកទាំងមូលដែលត្រូវតែចាត់វិធានការជាបន្ទាន់ហើយបើមិនដូច្នេះទេគឺលទ្ធិប្រជាធិបតេយ្យនៅកម្ពុជានឹងបាត់បង់ជាក់ជាមិនខាន
តើលោកដឹងថានៅពេលណាទើបមានវិធានការទាំងនេះពីសភាតំណាងរាស្ត្ររបស់អាមេរិកទាំងមូលដែរទេបាទI keep knocking on the chairman's door and speaking to him and speaking to the ranking member and saying, "Let's." ខ្ញុំបានព្យាយាមគោះទ្វារប្រធានគណៈកម្មាធិការកិច្ចការបរទេសរបស់រដ្ឋសភានោះស្ទើរតែរាល់ថ្ងៃខ្ញុំបាននិយាយជាមួយពួកគាត់និងសមាជិកសភាជាន់ខ្ពស់ដទៃទៀតថាឲ្យប្រញាប់ប្រញាល់ចាត់វិធានការករណីកម្ពុជានេះខ្ញុំដឹងថាលោកស្ទីវឆាបាត់និងលោកថាត់យូហូចង់ធ្វើករណីនេះភ្លាមភ្លាមហើយខ្ញុំក៏ដឹងដែរថាបញ្ហានេះវាជាអតិភិបខ្ពស់សម្រាប់លោកអេដរ៉យដែរក៏ប៉ុន្តែកិច្ចការរបស់ខ្ញុំគឺស្វែងរកការចាត់វិធានការដាក់ស្ថានភាពដល់របបក្រុងភ្នំពេញជាបន្តតាមពិតទៅរដ្ឋសភាមានកិច្ចការច្រើនណាស់ដែលអាចនាំឲ្យក្រុមតំណាងរាស្ត្រទាំងនោះភ្លេចអំពីករណីវិបត្តិនៅកម្ពុជាដោយសារតែកម្ពុជាជាប្រទេសតូចដូច្នេះយើងត្រូវតែយកចិត្តទុកដាក់អំពីបញ្ហាកម្ពុជានៅពេលនេះតែម្ដងបើមិនអញ្ចឹងទេនោះយើងនឹងបាត់បង់ប្រជាធិបតេយ្យនៅកម្ពុជាមែនហើយយើងគ្មានសល់ពេលច្រើនទៀតទេនៅពេលនេះបាទជាចុងក្រោយតើលោកមានអ្វីផ្ដាំផ្ញើដល់ប្រជារដ្ឋខ្មែរទូទៅដែរទេបាទ Let people call their Congress members.Speak to their Congress members and we say បាទខ្ញុំសូមអំពាវនាវឲ្យប្រជាពលរដ្ឋខ្មែរទូទៅសូមនាំគ្នាទូរស័ព្ទទៅរកតំណាងរាស្ត្រប្រចាំរដ្ឋដែលពួកគាត់រស់នៅហើយត្រូវនិយាយថាដល់ពេលហើយដែលត្រូវនាំគ្នាដាក់សម្ពាធដល់កម្ពុជាហើយនាំគ្នាគាំទ្រសេចក្តីព្រៀងច្បាប់របស់ប្រសិទ្ធិនឹងរដ្ឋសភាពលរដ្ឋខ្មែរទាំងអស់ត្រូវតែនិយាយថាពួកគេគ្មានពេលដែលត្រូវត្រាប្រណីរបបលហ៊ុនសែនដែលប៉ុនប៉ងបំផ្លាញប្រជាធិបតេយ្យនិងបំផ្លាញដំណើរការបោះឆ្នោតដោយសេរីត្រឹមត្រូវនិងយុត្តិធម៌នោះឡើយហើយប្រជាពលរដ្ឋខ្មែរនឹងគាត់ត្រូវតែប្រាប់ទៅតំណាងរបស់ពួកគាត់នឹងថាឲ្យសហរដ្ឋអាមេរិកត្រូវតែដាក់សម្ពាធជាបន្ទាន់ហើយបញ្ជាក់ប្រាប់តំណាងរាស្ត្រទាំងនោះថាកុំចាំយូរវិធានការនឹងត្រូវតែចាត់ការថ្ងៃនឹងភ្លាម Thank you so much Mr. បាទសូមអរគុណច្រើនលោក Alan Leventhal បាទសូមអរគុណច្រើនលោកតាំងសារ៉ាដាខ្ញុំសប្បាយរីករាយណាស់ដែលបានធ្វើបទសម្ភាសន៍ជាមួយលោកចាំលោកអ្នកនាងកញ្ញាទៅបានស្ដាប់បទសម្ភាសន៍របស់លោកតាំងសារ៉ាដាជាមួយលោក Alan Leventhal តំណាងរាស្ត្រពីខាងគណៈបកប្រជាធិបតេយ្យជំវិញការដាក់សំណើជាផ្លូវការមួយទៅកាន់សេតវិមានដើម្បីជំរុញឲ្យប្រធានាធិបតី Donald Trump ដាក់ទណ្ឌកម្មសេដ្ឋកិច្ចដល់កម្ពុជាប៉ះសិនបើរបបក្រុងភ្នំពេញនេះនៅតែមិនអនុញ្ញាតឲ្យគណៈបកប្រជាជាតិចូលរួមការបោះឆ្នោតជាតិនៅថ្ងៃទី29ខែកក្កដាខាងមុខលោកអ្នកស្ដាប់ជាទីមេត្រីក្រុមអាជីវករដែលសមត្ថកិច្ចបានបណ្ដឹងចេញឈប់ឲ្យលក់ដូរនៅម្ដុំសួនច្បារមុខវត្តបទុមបដីបានស្នើឲ្យអាជ្ញាធររាជធានីភ្នំពេញរៀបចំតូបឲ្យពួកគាត់បានលក់ដូរត្រឹមត្រូវឡើងវិញអាជ្ញាធរថាការបណ្ដឹងឈប់ឲ្យលក់ដូរនោះគឺដើម្បីរៀបចំបរិស្ថានសុខភាពទីក្រុងក្នុងការទាក់ទាញភ្ញៀវទេសចរជាចំណែកក្រុមសង្គមស៊ីវិលវិញចង់អនុញ្ញាតអភិវឌ្ឍនៅទីនោះឬក៏សង់ជាតូបឲ្យក្រុមអាជីវករលក់ដូរក៏ជាមធ្យោបាយល្អក្នុងការទាក់ទាញភ្ញៀវទេសចរចាប់ពីរដ្ឋធានី Washington លោកសេកបណ្ឌិតរាជការពុស្ដាជំវិញរឿងនេះក្រុមអាជីវករលក់ដូរកំពេចកំពុកតាមរទេះរុញឬរមាក់ម៉ូតូសម្ដែងការខកចិត្តយ៉ាងខ្លាំងចំពោះអាជ្ញាធររាជធានីភ្នំពេញដែលបានប្រើប្រាស់ក្រុមសន្តិសុខខណ្ឌបណ្ដេញពួកគាត់ទាំងកំរោលដោយគ្មានភាពទទួលខុសត្រូវខណៈដែលពួកគាត់អះអាងថាការលក់ដូរសពថ្ងៃនេះជារបរតែមួយគត់ដើម្បីចិញ្ចឹមគ្រួសារសងបំណុលធនាគារនិងផ្គត់ផ្គង់ការសិក្សារបស់កូនៗរបស់ពួកគាត់អាជីវករទាំងនោះបានប្រមូលផ្ដុំគ្នាតវ៉ានៅចំណុចមុខវត្តបទុមដីតាំងពីប្រលប់ថ្ងៃទី30ខែមេសាមកខណៈក្រុមអាជ្ញាធរបានយកឡានទឹកទៅបាញ់លាងសម្អាតលើចិញ្ចើមផ្លូវដែលមានការលក់ដូរនិងបានប្រាប្រាស់ប្រព័ន្ធឃោសនាមួយចំនួនផ្សព្វផ្សាយថាការបណ្ដេញចេញនេះដោយសារក្រុមអាជីវករលក់ដូរគ្មានអនាម័យគ្មានសណ្ដាប់ធ្នាប់ធ្វើឲ្យខូចខាតសោភ័ណភាពក្នុងរាជធានីភ្នំពេញជាដើមលក់លាននេះដើម្បីចិញ្ចឹមកូនហើយបើយើងឲ្យពួកខ្ញុំឈប់ពីកន្លែងនេះទៅកន្លែងផ្សេងផ្ទះមាននៅកោះពេជ្រអីមាននៅកងកណ្ដាលអីមានមិនអត់ទេប៉ុន្តែពួកខ្ញុំនៅកន្លែងនេះអត់មានសមត្ថភាពបងចា៎ព្រោះយើងលក់អាស្រ័យនៅទីនេះយើងលក់ចំណេញតិចតួចដើម្បីការចិញ្ចឹមកូនកូនកំពុងតែរៀនប្រើការលុយធំអំផុតតែអ្វីដែលខ្ញុំលក់នឹងថ្ងៃនេះខ្ញុំមិនសិនទេបានលក់វិញខ្ញុំចង់បានអាហារធំមួយដែលកាន់កាប់ពួកខ្ញុំខុសសង្ណាឲ្យព្រមពួកខ្ញុំមកដើម្បីតម្រូវឲ្យពួកខ្ញុំដើរផ្លូវល្អបើសិនជាយកដាច់ខាងការគឺផលប៉ះពាល់ទាំងស្រុងបិទពួកខ្ញុំគឺពួកខ្ញុំមានផលវិបាកខ្លាំងមិនវិបាកតែខ្ញុំទេវិបាកទាំងកូនខ្ញុំចំណងចូលតែគាត់គ្មានលុយទៅរៀនទៅ
nhóm sông tầm ở ruộng tê đời xa phụ nhóm bắt nhân chừng này bị chia ấy chẳng ở phụ nhóm miền tại đây phi làm bay vừa mà hô cứ ấy lựa chu bị chia chôn lớp lớn đi hai bờ sân chuyện đánh phụ nhóm tranh phi cái lại năng tơ phụ nhóm cứ miền một là bộ ấy chợ từ rồi sinh tê hai bờ áo trong từ rồi cái lại xem có mình ai họ cái lại bàn đây អាញាធរខណ្ឌដូនពេញកាលពីព្រលប់ថ្ងៃទី30ខែមេសាបាននាំគ្នាចុះបណ្ដឹងក្រុមអាជីវករលក់ដូរនៅទីតាំងមួយចំនួនមកដុំសួរច្បារមុខវត្តបន្ទុំដីក្នុងរាជធានីភ្នំពេញដោយសម្ដែងថានេះជាការអនុវត្តតាមលិខិតបញ្ជារបស់សាលារាជធានីភ្នំពេញដែលតម្រូវឲ្យបញ្ឈប់រកការលក់ដូរទាំងស្រុងនៅលើទីតាំងតាមចិញ្ចើមផ្លូវមកដុំសួរច្បារមុខវត្តបន្ទុំដីស្ថិតនៅតាមបណ្ដោយផ្លូវស៊ូស្រុន នាយករដ្ឋបាលខណ្ឌដូនពេញលោកចាប់ពីណាអះអាងពីមូលហេតុនៃការបណ្ដឹងក្រុមអាជីវករចិញ្ចាំបង្ខំដោយសារតែមានការបិទបាតពីសំណាក់ព្រះសង្ឃរាជទាំងពីរខណៈដែលគង់នៅក្នុងវត្តបុត្តមដីថាការលក់ដូរនៅខាងមុខវត្តនោះបង្កឲ្យមានសម្លេងរំខានយ៉ាងខ្លាំងនិងបង្កឲ្យមានភាពអនាធិបតេយ្យនៅក្បែររបងវត្តបន្ថែមពីលើនេះទៀតមន្ត្រីសាលាខណ្ឌលើកឡើងថា ការលក់ដូររបស់ក្រុមអាជីវករកន្លងមកបានបង្កឲ្យមានការកកស្ទះលូប្រឡាក់ថ្នល់មានក្លិនស្អុយឆ្អែចឆ្អាបជះពេញសួនច្បារលោកចាប់ពីណាបានអះអាងប្រាប់ក្រុមអ្នកសារព័ត៌មានក្នុងស្រុកក្នុងពេលដឹកនាំកងកម្លាំងទៅលាងសម្អាតថ្នល់ស៊ូស្រុនកាលពីរសៀលថ្ងៃទី1ឧសភានោះបានចោទថាក្រុមអាជីវករបាននាំគ្នាលក់ដូរនៅទីនោះដោយខុសច្បាប់ដោយនាំគ្នាចាក់ធុងបាសកម្ដរភ្ញៀវលឺ ជាងការ៉ាអូខេលើសួនច្បារយ៉ាងអនាធិបតេយ្យដែលជាការរំខានដល់ព្រះមហាក្សត្រនៅក្នុងព្រះបរមរាជវាំងនិងរំខានដល់ព្រះសង្ឃទាំងពីរគណៈដែលគង់នៅក្នុងវត្តបុត្តមដីលោកចាប់ពីដាយល់ថាការលក់ដូររបស់អាជីវករនៅទីនោះបានក្លាយទៅជាកន្លែងប្រមូលផ្ដុំគ្នារបស់ក្មេងទំនើងវាកັບចាក់គ្នាដោយសារតែក្រុមអាជីវករបានលក់ដូរដល់យប់ជ្រៅពេក ទើបតាទី1គឺបញ្ហាការបិទបាតរបស់សម្ដេចព្រះសង្ឃរាជទី9ក្រឡាបយើងគឺព្រះសង្ឃរាជទាំងពីរគណៈហ្នឹងទី2គឺការកំបិនតាមផេកសាលាក្រុងភ្នំពេញក៏ដូចជាផេកសាលាខណ្ឌវេទិកាសាធារណៈខណ្ឌភ្នំពេញហើយនឹងទី3មួយទៀតគឺបញ្ហាយើងជួយប្រម៉ូទទេសចរដើម្បីឲ្យមកកំសាន្តនៅទីនេះបានកាន់តែច្រើនតាមដែលយើងអាចធ្វើទៅបានក៏ប៉ុន្តែការលើកឡើងរបស់មន្ត្រីខណ្ឌភ្នំពេញនេះត្រូវបានក្រុមអាជីវករបដិសេធចោលដោយពួក
ងមួយរទេះ 3,000 រៀលសម្រាប់ការលក់ដូរមួយយប់ដើម្បីយកទៅលាងសម្អាតថ្នល់ពួកគាត់បានបដិសេធថាមានសម្លេងរំខានឡូឡាចេញពីធុងបាសរបស់អ្នកលក់ដូរនៅម្ដុំសួនច្បារក៏ប៉ុន្តែពួកគាត់បានបញ្ជាក់ថាសម្លេងធុងបាសនោះគឺជាការចាក់ភ្លេងរួមរបស់ក្រុមហាត់ប្រាណនៅលើសួនច្បារនោះដែលមានសម្លេងខ្លាំងជាងចម្រៀងដែលពួកគាត់ចាក់កំដរភ្ញៀវបន្ថែមពីលើនេះទៀតក្រុមអាជីវករយល់ថាសម្ដេចព្រះសង្ឃរាជទាំងពីរគណៈមិនឆ្វេងយល់ថាការលក់ដូររបស់ក្រុមអាជីវកររំខានដល់ព្រះអង្គទេដោយសារសម្ដេចព្រះសង្ឃរាជតែងតែបានសម្ដោះប្រដីដល់ពួកគាត់ឲ្យមានការរកស៊ីលក់ដូរបន្តិចបន្តួចក្រាន់ចិញ្ចឹមគ្រួសារខាងអាជ្ញាធរក៏គាត់មានការយកលុយពីពួកខ្ញុំមកទៀស3,000មកទៀស3,000អត់បងប្អូនមកទៀស3,000សម្រាប់ថាមួយថ្ងៃសម្អាតឲ្យយកឡានមកបាញ់ទឹកលាងឲ្យរាល់ថ្ងៃមកទៀស3,000រាល់ថ្ងៃតែគាត់ទៅដែរលាងសោះមកជាដល់ផ្នែកនោះມັນຫາឲ្យខ្ញុំលក់ឡើងនេះតែជួយរកឡើងពួកខ្ញុំលក់មកពួកខ្ញុំមេតនីបងមិនស្រួលទេពួកខ្ញុំជិតតែអ្នកគួរបើអ្នកមានគេមកលក់ចឹងទេចូលតែអ្នកមានគេមកលក់ចឹងគេអត់ទេបងដឹងថាតែពួកខ្ញុំគួរណាបងមួយមួយມັນមកលក់ស្ដាប់ស្ដួលចឹងមិនស្រួលចឹងអត់បានលក់ទេអីបានណាចោលតែទៅមិនដូចតែយើងអត់យ៉ាចាំណាអត់ទេយុទ្ធនាការបណ្ដេញអ្នកលក់ចេញពីមុខវត្តបទុមបដីត្រូវបានមន្ត្រីខណ្ឌដូនពេញបញ្ជាក់ថាมันមានការចាប់ឬក៏ផាកពិន័យអាជីវករណាមួយឡើយប៉ុន្តែប្រសិនបើពួកគេនៅតែជំនះបន្តការលក់ដូរបន្តទៀតនោះនឹងត្រូវរងការផាកពិន័យនិងត្រូវចាប់បញ្ជូនទៅសាលាខណ្ឌដើម្បីធ្វើការអប់រំអាជ្ញាធរខណ្ឌដូនពេញក៏បានដាក់កងកម្លាំងសន្តិសុខខណ្ឌការពារនៅទីនោះដែរដើម្បីចាំចាប់អាជីវករណាដែលនៅតែរឹងទទឹងមិនព្រមឈប់លក់ដូរនៅតំបន់ដែលហាមឃាត់នោះតើតើនៅបញ្ហានេះប្រធានសមាគមសេដ្ឋកិច្ចក្រៅប្រព័ន្ធលោកវ៉ាន់ពៅគាំទ្រការរៀបចំសម្រាប់ធ្នាប់ក្រុងក៏ប៉ុន្តែលោកថាដើម្បីឲ្យមានភាពប្រសើរឡើងនោះអាជ្ញាធរក្រុងភ្នំពេញមិនគួរបណ្ដេញក្រុមអាជីវករចេញដោយគ្មានការទទួលខុសត្រូវបែបនេះទេ
លោកវ៉ាន់ពើយល់ថាតំបន់លក់ដូរមកដុំសួនច្បារមុខវត្តបទុមបដីពិតជាមានសក្តានុពលអាចទាក់ទាញភ្ញៀវទេសចរបានពិតមែនដូច្នេះអាជ្ញាធរក្រុងគួររៀបចំទីកន្លែងនោះជាតូបឲ្យបានស្អាតបាតតាមការចង់បានរបស់ក្រុមអាជីវករសម្រាប់ឲ្យពួកគាត់លក់ដូរនិងអាចធ្វើឲ្យមានសុភ័ណភាពល្អអាចទាក់ទាញភ្ញៀវទេសចរបានបន្ថែមទៀតហើយវាក៏ជាការចង់បានរបស់អាជ្ញាធររាជធានីភ្នំពេញដែរការរៀបចំស្នប់នេះគឺថាអន្តរថាភិបាលជាពិសេសអាជ្
ជីវករក្នុងការខិតខំប្រឹងប្រែងអាជីវកម្មនឹងមានមុខរបរអីចឹងជាដំណោះស្រាយត្រូវតែមានធ្វើតោប្រសមរមមួយដោយទីការទៀមទារបស់អាជីវកម្មដូច្នោះដែរព្រោះព្រៃធានីពេញគឺជាចំណុចជាក់ទីទេសចរណ៍ណាអញ្ចឹងយុទ្ធសាស្ត្រចោលមកទាំងជាតិអន្តរជាតិគឺត្រូវតែមានកន្លែងបរិភោគអាហារសមរមអញ្ចឹងគឺថាត្រូវតែមានដំណោះស្រាយឲ្យឆ្លើយតបទៅនឹងតម្រូវការអាជីវកម្មដែរទៅជាដំណោះស្រាយវិជ្ជមានមួយដែលយើងអាចជួយបានទាំងអាជីវកម្មទា
បញ្ញាលក់ផ្កាឈូកចេញពីតំបន់ព្រះដងកើមុខព្រះបរមរាជវាំងប៉ុន្តែក្រោយមកអាញាធរបានសាងសង់តូបលក់ឲ្យវិញទើបធ្វើឲ្យមុខព្រះបរមរាជវាំងមានសុភ័ណភាពល្អដោយសពថ្ងៃក្រុមអាជីវករដែលអាញាធរបណ្ដឹងចេញបានប្រាប់ថាពួកគាត់នឹងស្វាស្វែងរកដំណោះស្រាយពីលោកនាយករដ្ឋមន្ត្រីហ៊ុនសែនដើម្បីឲ្យមានការអន្តរាគមន៍ក្នុងករណីនេះព្រោះនេះជាករណីអយុត្តិធម៌សម្រាប់ពួកគាត់ជាអាជីវករតូចតាច ខ្ញុំសេកបណ្ឌិតអាស៊ីសេរីពីរដ្ឋធានីវ៉ាស៊ីនតោនបាទជាបន្តទៅទៀតនេះខ្ញុំបាទសូមចារថាសូមជូនព័ត៌មានបញ្ចប់ កម្មការជពុកិច្ចនៃគណៈបក្សសង្គ្រោះជាតិកំពុងជួបប្រជុំគ្នាស្វែងរកយុទ្ធសាស្ត្រនយោបាយថ្មីៗដើម្បីតតាំងជារបបក្រុងភ្នំពេញនិមន្តការបោះឆ្នោតជាតិខែកក្កដាខាងមុខនេះក្រុមប្រឹក្សាជាន់ខ្ពស់របស់គណៈបក្សសង្គ្រោះជាតិចំនួន6នាក់កំពុងជួបប្រជុំគ្នាក្នុងរដ្ឋធានីវ៉ាស៊ីនតោនសហរដ្ឋអាមេរិករយៈពេល2ថ្ងៃគឺចាប់ពីថ្ងៃទី2ដល់ថ្ងៃទី3ខែឧសភាឆ្នាំ2018សមាជិកទាំង6រូបនោះរួមមានលោកអេងឆៃអ
ព្ទថាកិច្ចប្រជុំនេះគឺដើម្បីសិក្សាពីតម្លៃនិងស្វែងរកយុទ្ធសាស្ត្រឬផែនការសម្រាប់បន្តសកម្មភាពនយោបាយរបស់គណៈបកប្រឆាំងមួយនេះដើម្បីតស៊ូមតិជាមួយរបបក្រុងភ្នំពេញក្នុងបុព្វហេតុទីមទាការចូលរួមការបោះឆ្នោតជាតិនៃខែកក្កដាខាងមុខនេះមន្ត្រីជាន់ខ្ពស់របស់ក្រុងភ្នំពេញនិងកោចបោថ្កោលទោលលោកសំស៊ីករណីប្រធានចលនាសង្គ្រោះជាតិអំពីវិនិយោគអ្នកគ្រប់គ្រងគណៈបកប្រឆាំងនាំគ្នាចែកខិត្តប័ណ្ណទៅឲ្យពលរដ្ឋកុំឲ្យទៅបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រអាណត្តិទី6ប្រសិនបើគ្មានវត្តមានគណៈបកសង្គ្រោះជាតិចូលរួមអ្នកវិភាគថាទោះបីជាគ្មានការអំពាវនាវរបស់មេចលនាសង្គ្រោះជាតិក៏ប្រជាពលរដ្ឋភាគច្រើននឹងមិនទៅបោះឆ្នោតដែរព្រោះពួកគាត់មិនទុកចិត្តទៅលើកូចបោក្រោយពីមានការរំលីគណៈបកសង្គ្រោះជាតិប្រធានគណៈកម្មាធិការជាតិរៀបចំការបោះឆ្នោតកូចបោក្រុងនឹងចុះជួបប្រជាពលរដ្ឋម្ចាស់ឆ្នោតនៅខេត្តកៅនៅថ្ងៃទី4ខែឧសភាដើម្បីពន្យល់អំពីសារៈសំខាន់នៃការបោះឆ្នោតជ្រើសតាំងតំណាងរាស្ត្រនីតិកាលទី6ដែលនឹងប្រព្រឹត្តទៅនៅថ្ងៃទី29ខែកក្កដាឆ្នាំ2018សង្គមស៊ីវិលបង្ហាញការភ្ញាក់ផ្អើលចំពោះករណីដែលប្រធានកូចបោមានគម្រោងចុះទៅពន្យល់ពលរដ្ឋម្ចាស់ឆ្នោតអំពីការបោះឆ្នោតនេះលោកអ្នកស្ដាប់ជាទីមេត្រីចាប់ផ្សាយរយៈពេល1ម៉ោងនៃវិទ្យុអេស៊ីស្រីជាភាសាខ្មែរនៅពេលនេះចាប់តែប៉ុណ្ណេះយើងខ្ញុំសូមជូនពរដល់លោកអ្នកនាងព្រមទាំងក្រុមគ្រួសារទាំងអស់ឲ្យជួបប្រកបតែនឹងសេចក្តីសុខចម្រើនរុងរឿងកុំបីឃ្លៀងឃ្លាតឡើយចា៎នាងខ្ញុំម៉ៃសុធានីខ្ញុំបាទសនចន្ទរថាព្រមទាំងក្រុមការងារទាំងអស់របស់អេស៊ីស្រីសូមអរគុណនិងសូមជម្រាបលាបាទសូមជម្រាបលា